ចង់ទិញរថយន្ត MPV 7កៅអីតម្លៃជាង60,000ដុល្លារតើគួរទិញរថយន្តមួយទឹកឬក៏រថយន្តថ្មីហើយនេះគឺជា GAC GN8 ដែលជាប្រភេទ MPV 7កៅអីបែបប្រណិតដែលទទួលបានការពេញនិយមនិងសន្ទុះក្នុងការគាំទ្រយ៉ាងខ្លាំងពីសំណាក់អតិថិជនជាពិសេសគឺសម្រាប់អ្នកធ្វើអាជីវកម្មថ្នាក់ដឹកនាំនិងក្រុមគ្រួសារដែលមានសមាជិកច្រើន Artlist.io. ហេតុអ្វីបានជារថយន្ត GN8 ដែលជាប្រភេទ MPV 7កៅអីទទួលបានការពេញនិយមទី1ទទួលបានជាមួយនឹងរថយន្តស៊េរីចុងក្រោយឆ្នាំ2026និងទទួលបានជាមួយនឹង Spec Master Full Option ជាប្រភេទរថយន្ត Global Version ស្តង់ដារប្រទេសអារ៉ាប់និងមានការធានាផ្លូវការពីរោងចក្រ GAC រយៈពេលរហូតដល់5ឆ្នាំឬក៏150,000គីឡូម៉ែត្រទី2រថយន្ត GAC GN8 បានបំពាក់មកជាមួយនឹង option ទំនើបៗចុងក្រោយ ជាពិសេសនៅផ្នែកកៅអីជួរទី2ជាប្រភេទកៅអី VIP កម្រិត Business Class អាចបញ្ជាអូតូនិងមានមុខងារម៉ាស្សាផ្ដល់នូវផាសុកភាពខ្ពស់ក្នុងការធ្វើដំណើរចំណុចទី3រថយន្ត GN8 ទទួលបានជាមួយនឹងមុខងារជំនួយសុវត្ថិភាពក្នុងការបើកបរ ADAS 2.0មានមុខងារទំនើបៗជាច្រើនដូចជាប្រព័ន្ធចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិប្រព័ន្ធជំនួយដាស់តឿនពេលមានឧបសគ្គនៅផ្នែកខាងមុខប្រព័ន្ធកំណត់ល្បឿនថេរនិងបន្ថែមបន្ថយល្បឿនតាមរថយន្តខាងមុខប្រព័ន្ធជូនដំណឹងនិងជួយរក្សារថយន្តឲ្យនៅក្នុងគន្លងដោយស្វ័យប្រវត្តិមុខងារចូលចំណតដោយស្វ័យប្រវត្តិមុខងារ blind spot ជាពិសេសមានពងសុវត្ថិភាពមួយជុំរថយន្តនិងមានមុខងារទំនើបៗជាច្រើនទៀតផងចំណុចទី4តម្លៃល្អរថយន្ត GN8 Option Master ស៊េរីឆ្នាំ2026តម្លៃត្រឹមតែ65,000ដុល្លារតែប៉ុណ្ណោះប៉ុន្តែទទួលបាននូវរថយន្តថ្មីប្រណិតទំនើបនិងមានប្រព័ន្ធសុវត្ថិភាពគ្រប់ជ្រុងជ្រោយជាពិសេសសម្រាប់បងបងជាមន្ត្រីរាជការនឹងទទួលបានលក្ខខណ្ឌបង់រំលោះងាយស្រួលអត្រាការប្រាក់ទាបបំផុតត្រឹមតែ8.4ក្នុងរយៈពេល1ឆ្នាំការអនុម័តឆាប់រហ័សត្រឹមតែមួយថ្ងៃតែប៉ុណ្ណោះនឹងទទួលបានរថយន្តសម្រាប់ព័ត៌មានបន្ថែមអាចទំនាក់ទំនងមកកាន់ page ផ្លូវការរបស់ GAC Cambodia ឬក៏អាច call មកតាមលេខទូរស័ព្ទដែលយើងខ្ញុំដាក់នៅ link ខាងលើក្រុមផ្នែកលក់ជំនាញនឹងផ្ដល់ព័ត៌មានលម្អិតជូនបន្ថែមសូមអរគុណ។